បាទសូមធ្វើការក៏ដូចជាសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទនៅក្នុងបណ្ដាញសង្គម YouTube ក៏ដូចជានៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់គ្នាជាពិសេសគឺនៅក្នុងបណ្ដាញសង្គម Bicon របស់យើងនេះតែម្ដងបាទអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំចេញជាវីដេអូថ្មីក៏ដូចជា update មុខងារថ្មីទាក់ទងទៅនឹងការរកលុយជាមួយនឹង Bicon បាទអញ្ចឹងសម្រាប់ Bicon របស់យើងបច្ចុប្បន្នគឺយើងមានការ update បាទនៅមុខងារថ្មីមួយទៀតសម្រាប់បងប្អូនអរគ្នាសាងប្រាក់ចំណូលបន្ថែមបាទគឺយើងបានរហូតដល់10រដូវកាលឬក៏ហៅថា10ចំនួនបាទអញ្ចឹងគឺយើងមានបន្ថែមមុខងារហ្នឹងគឺมันពិបាកទេបងប្អូនអរគ្នាគឺយើងនៅពេលដែលសមាជិកយើងខាងក្រោមគាត់ធ្វើការ exchange បានន័យថាគាត់ធ្វើការដកលុយគឺយើងនឹងទទួលបានបាទភាគរយរហូតដល់10ចំនួនពីកូនក្រុមរបស់យើងនៅខាងក្រោមបាទអញ្ចឹងមុខងារថ្មីដែលខ្ញុំបង្ហាញនៅក្នុងវីដេអូនេះគឺបងប្អូនអរគ្នាគឺនៅចំណុចនេះណាបាទអញ្ចឹងយើងអាចចូលនៅត្រង់ចំណុចហ្នឹង OK អញ្ចឹងគឺវាមាន2បាទគឺយើងមាន sell បាទយើងមាន buy ហើយនិងយើងមាន sell នេះបាទយើងមាន buy មួយហើយនិង sell មួយអញ្ចឹងទាក់ទងទៅនឹងការ buy ហ្នឹងបានន័យថាយើងទិញនៅ balance Bicon បាទយើងទិញនៅ balance Bicon សម្រាប់បងប្អូនអរគ្នាដែលយកទៅធ្វើការ upgrade ឲ្យកូនក្រុមបាទឬក៏យកទៅធ្វើអីផ្សេងផ្សេងបាទអញ្ចឹងសម្រាប់ sell នេះបានន័យថានៅពេលដែលយើងធ្វើការលក់នៅលុយ balance របស់យើងបាទលក់នៅលុយ balance របស់យើងដូចជាលុយតាមធនាគារដូចជា AVA Wing ឬក៏ AC ដែរអីចឹងទៅអញ្ចឹងសម្រាប់មុខងារបន្ថែមថ្មីនេះបងប្អូនអរគ្នាទាក់ទងទៅនឹងការសាងប្រាក់ចំណូលបាទគឺយើងទទួលបាន10ចំនួនបានន័យថាកូនក្រុមរបស់យើងនៅខាងក្រោមបាទបើសិនតែគាត់បានធ្វើការ exchange បានន័យថាគាត់បានធ្វើការ sell ធ្វើការលក់លុយ Bicon របស់យើងទៅជាលុយធនាគារគឺយើងទទួលបានភាគរយបាទអញ្ចឹងខ្ញុំសូមបង្ហាញភាគរយទៅកាន់បងប្អូនអរគ្នាបន្តិចបាទនេះអញ្ចឹងយើងទទួលបាន10សេនបាទយើងទទួលបាន10សេនគ្រប់ចំនួនគ្រប់ level បាទនេះគឺ10សេនបាទនេះគឺ level 10បាទគឺខ្ញុំទទួលបាន10សេនបាទអញ្ចឹងនេះមួយទៀតអញ្ចឹងការសាងប្រាក់ចំណូលសម្រាប់ការ update មុខងារថ្មីនេះគឺវាងាយស្រួលមែនទែនបាទយើងអត់ចាំបាច់ធ្វើអីច្រើនទេនៅពេលដែលយើងកូនក្រុមសមាជិកយើងនៅខាងក្រោមគាត់ធ្វើការផ្លាស់ប្ដូរឬក៏ exchange លុយទៅជាលុយធនាគារបាទដកតាមធនាគារគឺយើងនឹងទទួលបាន credit យើងទទួលបាន commission 10ក្នុងម្នាក់10សេនបាទ OK អញ្ចឹងបងប្អូនអរគ្នាមើលបាទនេះបងប្អូនអរគ្នាគឺ10សេនតែនេះ level 1បាទ OK អញ្ចឹងទើបតែ update មុខងារថ្មីនេះទេបងប្អូនអរគ្នាអាចធ្វើការ exchange បាន OK អញ្ចឹងយើងចូលទៅកន្លែង exchange នេះដដែលមកបាទអញ្ចឹងយើងចូលកន្លែង sell វិញម្ដងបាទយើងចូលកន្លែង sell ហើយបងប្អូនអរគ្នាចូលសញ្ញាបូកខាងក្រោមបាទហើយវានឹងបង្ហាញកណី ABA និងឈ្មោះ ABA ដែលយើងបានកំណត់រួចមកជាស្រេចបាទអញ្ចឹងយើងចូលកន្លែង ABA របស់យើងមកអញ្ចឹងបន្តមកទៀតយើងដាក់ចំនួនលុយដែលយើងចង់ដកបាទយើងចង់ដកចំនួនប៉ុន្មានបាទយើងចង់ដកចំនួនប្រមាណអញ្ចឹងឧទាហរណ៍ថាឥឡូវនេះខ្ញុំមាន67ដុល្លារអញ្ចឹងខ្ញុំដាក់67ដុល្លារបាទខ្ញុំដកដាក់ទាំងអស់ហ្មងទៅហើយយើងចុចពាក្យថា save ណាទៅមកកន្លែងនេះគឺយើងដាក់ password លេខសម្ងាត់របស់យើងបាទ OK អបងប្អូនអរគ្នាដោយសារតែសម្រាប់ការដកលុយនេះគឺយើងត្រូវមានការកាត់សេវាបាទអញ្ចឹងជាធម្មតាការធ្វើប្រតិបត្តិអីប្រតិបត្តិការអីផ្សេងផ្សេងយើងតែងតែចំណាយកម្លាំងក៏ដូចជាចំណាយពេលវេលាទឹកភ្លើងបាទអញ្ចឹងយើងក៏ត្រូវធ្វើការឆាចសេវាបាទយើងត្រូវការកាត់សេវាអញ្ចឹងណាបងប្អូនអញ្ចឹងខ្ញុំធ្វើការដកអឺ65ទេបងប្អូនអរគ្នាបាទខ្ញុំធ្វើការដក65ព្រោះនៅពេលដែលបងប្អូនអរគ្នាស្នើសុំ exchange បាទស្នើសុំដកលុយចាប់ពីក្រោម100ដុល្លារបងប្អូនអរគ្នានឹងត្រូវធ្វើការកាត់សេវាត្រឹមតែ1ដុល្លារទេប៉ុន្តែបើសិនបងប្អូនអរគ្នាដកលើសពី100ដុល្លារគឺវានឹងកាត់ថ្លៃសេវាបាទវានឹងកាត់ថ្លៃសេវា1ដុល្លារ30បាទ1ដុល្លារ30ហ្នឹងបងប្អូនអរគ្នាបង់សេវាទៅព្រោះធម្មតាយើងតែងតែមានការកាត់ថ្លៃសេវាខ្លះហើយបាទ OK អញ្ចឹងបន្ទាប់ពីយើងដាក់ហើយយើងចុចវាថា save ម្ដងទៀតមកបាទខ្ញុំដាក់លេខកូដរបស់ខ្ញុំ OK អញ្ចឹងលើកនេះគឺយើងជោគជ័យហើយបាទដោយសារតែខ្ញុំមាញ់ខ្ញុំមាន67ដុល្លារកូដអញ្ចឹងណាបាទ OK អញ្ចឹងយើងចូលទៅមើល balance របស់យើងបាទ balance របស់យើងគឺវាអត់ទាន់កាត់ទេអញ្ចឹងបងប្អូនអរគ្នាចូលមកមើលកន្លែងនេះបាទកន្លែង exchange នឹងមកបាទអញ្ចឹងបងប្អូនអរគ្នាចូលកន្លែង sell បងប្អូនអរគ្នានឹងឃើញកន្លែងនេះហើយបាទ ចឹងនេះគេគេបានធ្វើការឆ្លើយតបមកហើយយើងអាចចូលទៅមើលទៅនេះបាទសំឡេងហ្នឹងបងប្អូននេះគឺសំឡេងការភ្នាក់ងារគាត់ដេញថ្លៃបាទតិចតិចវានឹងលោតបង្ហាញយើងឲ្យបាននេះបងប្អូនអរគ្នាឃើញទេOK អញ្ចឹងយើងធ្វើការចុច accept មកបងប្អូនអរគ្នាបាទយើងចុច accept វាមកព្រោះអឺនៅពេលដែលយើងធ្វើការលក់ទៅគឺមានខាងភ្នាក់ងាររបស់ Bicon ហ្នឹងគាត់ធ្វើការអឺដេញថ្លៃបាទភ្នាក់ងារណាអញ្ចឹងយើងចុច accept នឹងមកអញ្ចឹងបន្តមកទៀតយើងធ្វើការដាក់លេខសម្ងាត់របស់យើងបន្តទៀតបាទអញ្ចឹងបន្ទាប់ពីខ្ញុំបានធ្វើការដាក់លេខសម្ងាត់រួចរាល់អស់ហើយបងប្អូនទាំងអស់គ្នាធ្វើការរងចាំបាទយើងធ្វើការរងចាំបន្តិចទៅនេះបងប្អូនអរគ្នាបាទយើងអាចចូលមកមើលកន្លែងនេះបាទចូលមើលកន្លែងនេះមកបាទតិចទៀតគឺវានឹងធ្វើការកាត់លុយរបស់យើងហើយបាទកាត់លុយ65ដុល្លាររបស់យើងអញ្ចឹងណាបងប្អូនហ្នឹងហើយ OK យើងអាចធ្វើការរងចាំវាតិចវាកំពុងតែធ្វើការ process យើងអាចរងចាំមិនយូរទេណាបងប្អូនបាទរងចាំគឺវាមិនយូរទេយើងអាចចូលមកមើលកន្លែងនេះដើម្បីមើលប្រតិបត្តិការរបស់យើងនេះកន្លែងនេះណាបាទនេះបងប្អូនអរគ្នាដែលខ្ញុំទិញហើយកន្លែងនេះដែលខ្ញុំលក់បាទ OK អញ្ចឹងឃើញគឺវាកាត់សេវាបាទវាកាត់សេវាអឺ1ដុល្លារគឺលុយដែលយើងត្រូវទទួលបាននៅក្នុងកងធនាគារត្រឹមតែ64ដុល្លារទេបាទវាកាត់សេវាខ្លះអញ្ចឹងណាបងប្អូនបាទ OK ហើយខ្ញុំសូមបញ្ជាក់បងប្អូនអរគ្នាបន្តិចដែរតកតងទៅនឹងអឺការទិញណាបងបងប្អូនបាទតកតងទៅនឹងការទិញ balance អត់សំទោសតកតងការលក់ balance ណាបាទចឹងតកតងនឹងការលក់ balance បងប្អូនអរគ្នាតតែបងប្អូនអរគ្នាបានទទួលលុយនៅក្នុងធនាគាររបស់បងប្អូនទាំងអស់គ្នាសិនបាទបានន័យថាបងប្អូនអរគ្នាទិញលក់លុយ Bicon បាទនិយាយឲ្យស្រួលស្ដាប់ទៅបងប្អូនអរគ្នាលក់លុយ Bicon បងប្អូនអរគ្នាត្រូវតែឲ្យលុយចូលនៅក្នុងធនាគាររបស់យើងសិនណាបាទលុយចូលនៅក្នុងធនាគាររបស់យើងសិនចាំយើងបាញ់លុយ balance ឲ្យគេបាទបាទបងប្អូនឥឡូវលុយយើងគឺបានចូលមកកងធនាគាររបស់យើងហើយបាទនេះបងប្អូនអរគ្នាឃើញទេ OK អញ្ចឹងជាបន្តទៀតបងដូចខ្ញុំបញ្ជាក់អញ្ចឹងណាលុយតើតែយើងធ្វើការចូលមកក្នុងធនាគាររបស់យើងសិនចាំយើងបាញ់ balance ទៅឲ្យគេណាបាទ OK អញ្ចឹងយើងចុចកន្លែងនេះមកនេះចុចសញ្ញាព្រួយកន្លែងនេះមកបាទវាកំពុងលោតមកណា OK ចុចសញ្ញាព្រួយនឹងមកវីដេអូនេះអាចថារៀងយូរតិចហើយបាទនេះគឺ payment គេបានផ្ញើមកបងប្អូនអរគ្នាឃើញអត់បាទ payment គេបានផ្ញើមកហើយបេបាទគេបានផ្ញើមកហើយបងប្អូនអរគ្នាចូលកន្លែងសញ្ញាព្រួយនឹងមកបាទអញ្ចឹងបន្តមកទៀតយើង transfer បាទនេះយើងចូលកន្លែងពាក្យថា transfer balance បាទអញ្ចឹងវានឹងជាប់ ID ដែលគេបានដេញថ្លៃរបស់យើងនៅក្នុងនឹងនៅក្នុងនឹង auto តិចតែម្ដងអញ្ចឹងយើងត្រូវការវេលុយគេចំនួន65ដុល្លារបាទយើងមិនចាំបាច់ដាក់លេខកូដនេះទេអញ្ចឹងយើងចុច transfer នេះតែម្ដងបាទចុច transfer ទៅហើយយើងដាក់លេខកូដសម្ងាត់របស់យើងទៅបាទអញ្ចឹងលុយយើងគឺយើងបានធ្វើការ transfer ទៅហើយណាបងប្អូនអរគ្នាហើយការ transfer នេះយើងមិនចាំបាច់ធ្វើការ screenshot ទេបងប្អូនបាទនេះបងប្អូនអរគ្នាគេកាត់ថ្លៃសេវាចំនួន1ដុល្លារបាទវាកាត់ពី system តែម្ដងណាបាទអញ្ចឹងសរុបទាំងអស់វា65ដុល្លារ OK អញ្ចឹងវីដេអូនេះអាចថារៀងវែងតិចហើយបងប្អូនបាទដោយសារតែចង់បញ្យល់ក៏ដូចជាបញ្ជាក់បង្ហាញទៅកាន់បងប្អូនអរគ្នាឲ្យបានយល់ពីរបៀបក្នុងការ process មុខងារមួយនេះណាបាទអញ្ចឹងនេះគឺយើងទទួលបានជោគជ័យអស់ហើយបងប្អូនអរគ្នាបាទទាក់ទងទៅនឹងការបង្ហាញរបស់ខ្ញុំបាទទាក់ទងទៅនឹងការមុខងារថ្មីទាក់ទងការរកលុយណាអញ្ចឹងយើងអាចចូលមើលបាននេះគឺជាបាទជាតិន័យដែលលុយធ្លាក់ចូលនៅក្នុង ABA របស់យើងណាបងប្អូនបាទអញ្ចឹងតេតងមុខងារបាទបើសិនតែបងក្រុមកូនក្រុមរបស់បងប្អូនអរគ្នានៅខាងក្រោមបាទគាត់ធ្វើប្រតិបត្តិការបែបនេះណាបងប្អូនអរគ្នាគឺការសាងប្រាក់ចំណូលរបស់យើងគឺបានគ្រប់ពេលដែលគាត់ធ្វើប្រតិបត្តិការបាទគ្រប់ពេលដែលគាត់ធ្វើប្រតិបត្តិការគឺយើងនឹងទទួលបានក្នុងម្នាក់10សេនបាទរហូតដល់10ចំនួនបាទដូចខ្ញុំបានបង្ហាញពីខាងដើមវីដេអូអញ្ចឹងបងប្អូនគឺកន្លែងនេះគឺជា credit level ហើយគឺ level 8នៅពេលដែលគាត់ធ្វើការ exchange គឺបាទយើងទទួលបាន credit នឹង10សេនបាទអញ្ចឹងខ្ញុំសូមបញ្ជាក់បន្តិចសម្រាប់ការ exchange នេះគឺយើងចាប់ផ្ដើមចាប់ពី5ដុល្លារឡើងទៅណាបងប្អូនបាទយើងចាប់ផ្ដើមផ្លាស់ប្ដូរចាប់ពី5ដុល្លារឡើងទៅបានយើងអាចធ្វើការផ្លាស់ប្ដូរបានបាទយើងចង់ទិញក៏ទិញ5ដុល្លារយើងចង់លក់ក៏លក់5ដុល្លារដែរបាទអញ្ចឹងទាក់ទងទៅនឹងសេវាដែលវាកាត់100អសេវាដែលវាកាត់1ដុល្លារនេះបងប្អូនអរគ្នាអ្នកសេវាដែលគេកាត់1ដុល្លារហ្នឹងគឺគេយកទៅចែកចំនួនបាទរហូតទៅដល់10ចំនួនបាទមានន័យថា1ដុល្លារគេចែកឲ្យ level ចំនួនទី1ទី2ទី3ទី4ទី5រហូតដល់ទី10ក្នុងម្នាក់10សេនបាទមិនមែនថាក្រុមហ៊ុនគេយកទេគឺ system គេចែក ឲ្យចំនួន10ចំនួន។ ឧទាហរណ៍ថាបងប្អូនអរគ្នាមានកូនក្រុម10ចំនួននៅខាងក្រោម បងប្អូនអរគ្នានឹងទទួលបានក្នុងម្នាក់ក្នុងមួយប្រតិបត្តិការ10សេនរបស់កូនក្រុមរបស់បងប្អូន។ បាទ អញ្ចឹងអ្នកណាគេធ្វើប្រតិបត្តិការម្នាក់ បងប្អូនអរគ្នានឹងទទួលបាន បាទ ប្រតិបានប្រតិបត្តិការនោះចូលនៅក្នុង balance Bycoin របស់បងប្អូនអរគ្នា10សេន។ បាទ ក្នុងមួយប្រតិបត្តិការ បងប្អូនអរគ្នានឹងទទួលបាន10សេន។ អញ្ចឹងវីដេអូនេះបងប្អូនអរគ្នា បាទ អាចថារៀងវែងបន្តិច បាទ អាចថារៀងវែង ហើយសង្ឃឹមថាបងប្អូនអរគ្នានឹងបានយល់ពីមុខងារថ្មីនេះ។ បាទ អញ្ចឹងអធិស្ឋានផងដែរបងប្អូន សម្រាប់ការបញ្យល់ទៅមានការរអាក់រអួល ឬក៏មិនច្បាស់នៅត្រង់ចំណុចណានោះ ក៏សូមអធិស្ឋានពីពុកម៉ែបងប្អូនអរគ្នាផងដែរណា។ បាទ ហើយបើសិនជាបងប្អូនអរគ្នាចង់ធ្វើការលេងជាមួយនឹង Bycoin បច្ចុប្បន្នគឺយើងមានការ update មុខងារ upgrade ត្រឹមតែ15ដុល្លារទេ ចឹងបងប្អូនអរគ្នាអាចមានសមត្ថភាពក្នុងការលេងបានអញ្ចឹងណាបងប្អូន។ បាទ អញ្ចឹងមានតែប៉ុណ្្នឹងបងប្អូនអរគ្នា អរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃមកទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ ហើយជាចុងក្រោយបងប្អូនអរគ្នាកុំភ្លេចជួយចុច Subscribe ជួយចុចសញ្ញារូបកណ្ដឹង ដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់ខ្ញុំផងដែរ ហើយ link Telegram ក៏ដូចជា Group បងប្អូនអរគ្នាអាចឆាតមកសួរនាំខ្ញុំបន្ថែមនៅក្នុងខាងក្រោម description វីដេអូបាន។ បាទ។